បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នាសប្តាហ៍នេះបាទថ្ងៃនេះយើងបានអញ្ជើញMr. Mark Coleman គាត់ជាមេធាវីនៅទីក្រុង Long Beach ហើយបងឆាលសុងគាត់ជាគាត់ជាអ្នកគាត់ជាខ្មែរ Ambassador នៅទីក្រុង Long Beach ហើយចង់សួរគាត់ថាតើការចែកចាយថ្នាំចាក់ថ្នាំការពារនៅទីក្រុង Long Beach ហ្នឹងបានដល់កម្រិតណាទៅហើយបាទហើយថ្ងៃនេះយើងចង់មកម៉ែអារម្មណ៍ទូទៅជនជាមួយមកជួបជាមួយនឹង Mr. Mark Coleman ហើយនឹងបងឆាលសុងបាទជំរាបសួរបងឆាលសុងជំរាបសួរ Mark សុខសប្បាយសូមសួរបាទអរគុណដែលបានអញ្ជើញចំណាយពេលដ៏មានតម្លៃមកចូលរួមធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទខ្ញុំចង់ដឹងថាតើការចែកចាយមេរោគតើការចែកចាយចាក់ថ្នាំការពារមេរោគ COVID ហ្នឹងដល់កម្រិតណាហើយចំពោះប្រជាជនខ្មែរយើងនៅទីក្រុង Long Beach បាទសូមបងជួយសួរបងសួរMark. Mr. Coleman, welcome to the program, and we're grateful to have you here with us this afternoon. Can you share with us the distribution of the vaccine, where we at today in regarding to the vaccine for the Cambodian community? Sure. Well, the short answer is we don't really know because the city has not given out any statistics broken out by Cambodians or Khmer-speaking people. So all the Cambodians are lumped into a category called Asian, which covers Chinese people, Japanese people, Filipino people, Indian people. So we don't really know how many Cambodians have received the vaccine. That's the first problem. បាទការពិតទៅខ្ញុំមានសេចក្តីសំណរីរាយបានមកចូលរួមឆ្លើយទៅនឹងចម្លើយគឺថាការចែកចាយនៅក្នុងការចាក់ថ្នាំវ៉ាក់ស៊ីនរហូតមកទល់ថ្ងៃនេះចម្លើយគឺយើងអត់ដឹងយើងមិនដឹងថាតើនៅទីក្រុង Long Beach ហ្នឹងពីព្រោះដោយសារគេគ្មានត្រង់กระดาษស្នាមត្រង់កន្លែងណាដែលបានបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋខ្មែរចំនួនប្រមាណអ្នកដែលបានចាក់ថ្នាំ COVID-19 រហូតមកទល់ពេលនេះដូច្នេះគេបានបញ្ចូលយើងទៅក្នុងជាមួយនឹងពាក្យមួយដែលហៅថា Asian បាទជនជាតិអាស៊ីពេលណាដែលយើងមានយើងនិយាយថាជនជាតិអាស៊ីមានន័យថាយើងវាចូលទៅក្នុងក្រុមជាមួយនឹងជនជាតិជប៉ុនជនជាតិចិនជនជាតិសមូនជនជាតិអ្វីផ្សេងដូច្នេះគឺយើងដាច់ខាតអត់ត្រូវគឺថារហូតមកទល់ពេលនេះយើងអត់ដឹងថាចំនួនពិតប្រាកដដែលប្រជាពលរដ្ឋខ្មែរយើងថាបានចំនួនប្រមាណអ្នកដែលបានទទួលការចាក់ថ្នាំវ៉ាក់ស៊ីនបាទអរគុណខ្ញុំជឿជាក់ថាកាលពីឆ្នាំ2010 United States Census បានកត់សម្គាល់ថាប្រជាជនខ្មែរយើងនៅទីក្រុង Long Beach មានចំនួនជាង 20,000 នាក់បាទហើយពី2010មក2020នេះខ្ញុំជឿជាក់ថាការកើនរបស់ប្រជាជនខ្មែរយើងនៅទីក្រុង Long Beach យ៉ាងតិចណាស់ក៏ 5,000 ទៅ 10,000 ទៀតដែរក្នុងរវាង10ឆ្នាំហ្នឹងម្ល៉េះហើយវាខ្ទង់ប្រហែលជា 2-3,000 នាក់ហើយម្ល៉េះហើយបើសិនជាយើងយកខ្មែរយើងយកទៅបូកបញ្ចូលជាមួយនឹងសាសផ្សេងទៀតវាទៅជាក្រុមតូចមែនតើដើម្បីនឹងទទួលការចាក់ថ្នាំទទួលថ្នាំការពារមេរោគ COVID ហ្នឹងម្ល៉េះហើយខ្ញុំចង់សួរអញ្ចឹងនៅក្នុងទីក្រុង Long Beach យើងហ្នឹងឥឡូវហ្នឹងមានស៊ូលីសារ៉ូគាត់ជាចៅសង្កាត់កូនខ្មែរយើងម្នាក់ហើយមានសមាគមខ្មែរ CAA ហើយនឹង UCC ហើយមាន Cambodia Town ដែលក្រុមទាំងនោះធ្វើការ directly បានន័យថាធ្វើការជាប់ជាមួយនឹងចៅហ្វាយក្រុងឬក៏ចៅហ្វាយក្រុងនឹងដឹកស្គាល់ក្រុមទាំងនោះជាច្រើនហេតុអីបានជាគេអត់យកថ្នាំការពារនឹងយកមកចែកចាយជូនជា group ដូចជាចែកចាយទៅ CAA ទៅ Cambodia Town ឬក៏ទៅខាង UCC ហ្នឹងដើម្បីឲ្យចាក់ទៅដល់ប្រជាជនខ្មែរយើង According to the census in 2010, there are total of about 20,000 Cambodian in the city of Long Beach.
as we're talking today, we are in 2020. According to my analysis, is at least 5,000 to 10,000 increased the number of the population in the city of Long Beach. Now, my question will be, as you know, we just elected Councilwoman Sulisaro to the seats, and also we have a CBO organization such as CAA, UCC, among other organization. Messenger is also one of them, and why wouldn't we are able to really organize in such a way that we can do this at each and every one of the organization? That's a great question. The short answer is because the city has not focused on Cambodian people as they have put the vaccines out. And therefore, because of many problems with language, with transportation, with computers, with computer proficiency, a lot of the Cambodian seniors are not able to use the website and get vaccination appointments. តាមពិតគឺសំណួរល្អមែនទែនក៏ប៉ុន្តែជាការពិតទៅដោយសារតែការខ្វះខាតនៅការមានថាការផ្ដោតអារម្មណ៍ទៅលើជនជាតិឬក៏ប្រជាពលរដ្ឋខ្មែរយើងបាទទីក្រុងដែលមិនសូវជាយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋខ្មែរយើងនេះហើយបានវាមានផលលំបាកទៅដល់យើងដោយឡែកគឺដោយសារតែប្រជាពលរដ្ឋយើងវាពាក់ព័ន្ធទៅនឹងបើនិយាយទៅពីប្រជាពលរដ្ឋខ្មែរភាសាបញ្ហាភាសាហើយនឹងបញ្ហាយានយន្តជំនិះសម្រាប់បងប្អូនដែលមានវ័យចំណាស់លោកយាយលោកតាដែលមានវ័យចំណាស់ហ្នឹងហើយជាពិសេសទៅទៀតគឺផ្នែកដែលប្រព័ន្ធកុំព្យូទ័របាទប្រព័ន្ធគេហៅថា technology តើសួរថាប្រមាណអ្នកដែលលោកយាយលោកតាឬក៏បងប្អូនដែលមានវ័យចំណាស់ហ្នឹងគាត់អាចចេះយល់ដឹងអំពីចំណេះដឹងទាំងអស់នេះដូច្នេះគឺថាអ្វីដែលបានរៀបរាប់នេះគឺជាបញ្ហាបាទបញ្ហាធំគឺដោយសារតែ CT គេមិនសូវកត់សម្គាល់ជាមួយនឹងប្រជាពលរដ្ឋយើងតែម្ដងបាទខ្ញុំចង់សួរចេះឥឡូវថាតើយើងមានផ្លូវមួយណាដែលយើងអាចតាក់ទងទៅ Siri ដើម្បីឲ្យគេជួយមកដល់ខាងសមាគមសហគមន៍របស់ផងយើងតើយើងត្រូវតាមផ្លូវ Sulisaro ឬក៏យើងទៅជួបជាមួយនឹងចៅហ្វាយក្រុង Robert Garcia ឬក៏មួយណាដែលយើងអាចទៅជួបដើម្បីឲ្យថ្នាំការពារនឹងវាហូរចូលមកក្នុងសង្គមខ្មែររបស់ផងយើង So the question is, now that we know the issue in front of us, how are we going to go about? Are we going straight to talk to the city, or are we going straight to talk with our councilwoman Sulisaro in regarding to prepare all of this so that most population who need the vaccine will receive that? Okay, another great question. We need to go through our organizations, the United Khmer American Coalition and Equity for Cambodians, because those are broad coalitions of many Khmer people from different organizations. And we need to then start with a meeting with Sulisaro to lay out the problems that we have seen thus far in the city's rollout. គំនិតរបស់ខ្ញុំយើងគួរតែចាត់ផ្ដើមដោយយកអង្គការពីរគឺថាអង្គការទី1សម្ព័ន្ធមិត្តខ្មែរអមេរិកាំង UCAC រួមជាមួយនឹងអង្គការមួយទៀតដែលមានឈ្មោះថាសមត្ថៈខ្មែរអមេរិកាំងគឺថាអង្គការពីរនេះគឺយើងអាចដឹកនាំដើម្បីនឹងធ្វើយ៉ាងណាដើម្បីឲ្យមានការនិយាយដោយថាគេហៅថា conversation ដោយថាការចាប់ផ្ដើមទៅចែកវែកញែកជាមួយនឹងការិយាល័យរបស់ក្រុមប្រឹក្សាសង្កាត់លេខ6បណ្ឌិត Sulisaro ដែលគាត់នឹងបានថ្មីនេះគាត់បានជាប់ជាចៅសង្កាត់បាទតាំងពីឆ្នាំការពារនឹងចេញមកហ្នឹងថាតើនៅក្នុងទីក្រុង Long Beach យើងទាំងអស់ហ្នឹងបានទទួលប្រហែលជាប្រមាណទៅហើយចំនួនឆ្នាំការពារ
Do you know since they start vaccinate the population in the city of Long Beach, how many shots does they provide to all the population in the city of Long Beach? I believe the total number to date is close to 50,000 shots have been delivered, but we heard a statistic that only about 55% of those were for Long Beach residents. The rest were people that came in from outside of Long Beach. តាមដែលអ្វីដែលខ្ញុំយល់ដឹងនឹងគឺថាមានចំនួនជិត 50,000 នាក់រហូតមកទល់ពេលនេះដែលបានទទួលការចាក់វ៉ាក់សាំងក៏ប៉ុន្តែចំនួនប្រហែលមានចំនួនប្រហែលតែដូចថា 40% ទេដែលបានប្រជាពលរដ្ឋនៅក្នុងទីក្រុង Long Beach បានចាក់វ៉ាក់សាំងនោះមួយចំនួនធំហ្នឹងគឺបានចាក់ទៅដោយមនុស្សដែលប្រជាពលរដ្ឋដែលមិនរស់នៅក្នុងទីក្រុងមានន័យថាគេធ្វើការនៅក្នុងទីក្រុងក៏ប៉ុន្តែគេអត់រស់នៅក្នុងទីក្រុង Long Beach នោះទេយ៉ាងណាមិញខ្ញុំក៏សូមបើកវងកញ្ចក់តិចដែរឲ្យចង់បន្ថែមថាចំនួនវ៉ាក់សាំងដែលបានចាក់ក្នុងទាំងជិត 50,000 វ៉ាក់សាំងនោះគឺថាចំនួនហ្នឹងវាអាចចែកជាពីរចែកទី1គឺថាចំនួនមួយចំនួនធំ 16,000 ផ្លាយហ្នឹងគឺចំពោះអ្នកដែលចាក់វ៉ាក់សាំងលើកទី1លើកទី1រីឯប្រមាណ 1000 ផ្លាយហ្នឹងគឺថាចាក់ទៅសម្រាប់ដែលគេហៅថាអ្នកដែលចាក់ថ្នាំមកហើយលើកទី1ហើយត្រូវចាក់ដើម្បីបញ្ចប់នោះគឺថាវគ្គទី2ហ្នឹងគឺថាចំនួនមួយចំនួនហ្នឹងគឺថាបានចាក់ហើយបងប្អូនសូមយល់ថាថ្នាំនេះគឺថាយើងត្រូវចាក់2ដងបាទចាក់2ដងថ្នាំណាក៏ដោយក៏យើងត្រូវចាក់2ដងមានន័យថាយើងចាក់ម្ដងយើងត្រូវចាំពេលវេលាដោយប្រមាណអាទិត្យចឹងទៅហើយយើងត្រូវចាក់ម្សាទៀតដូច្នេះគឺចំនួនលេខទាំងអស់ហ្នឹងដូចដែល Mr. Coleman គាត់បានជម្រាបអញ្ចឹងចំនួនមួយចំនួនគឺថាប្រហែលជាជិត 50% ហ្នឹងសម្រាប់ប្រជាពលរដ្ឋនៅក្នុងទីក្រុងតែមួយចំនួនស្ទើរតែស្មើគ្នាហ្នឹងគឺមិនមែនប្រជាពលរដ្ឋដែលរស់នៅក្នុងទីក្រុង Long Beach ទេខ្ញុំចង់សួរដែរប៉ុណ្ណឹងប៉ុន្តែមិនដឹងថាគាត់ឆ្លើយបានឬមិនបានទេណាព្រោះថ្នាំដែលផ្ញើមកហ្នឹងសម្រាប់ទីក្រុង Long Beach ហេតុអីបានជាមួយចំនួនហ្នឹងយកទៅចាក់ទៅក្នុងអ្នកដែលមិននៅទីក្រុង Long Beach ព្រោះនៅ city គ្រប់ទីក្រុងទាំងអស់ប្រហែលជាបានទទួលថ្នាំការពារហ្នឹងគឺគ្រប់កន្លែងទាំងអស់ហេតុអីបានជាយើងយកមួយចំនួនរបស់ទីក្រុង Long Beach ដែលប្រហែលជាសម្រាប់ប្រជាជនសម្រាប់ឲ្យប្រជាជនខ្មែរយើងនឹងយកទៅចាក់នៅអ្នកខាងក្រៅទៅវិញ Since you brought that up Mr. Coleman I don't know you can answer that but why would the city do that knowing that the vaccine is supposed to be for the people who are living in the city with that the reason that I'm saying this because other city they have their own vaccination so why the city of Long Beach would do that Another great question so it's especially hard because the city has spent 2 years convincing everyone that it's working on equity for all of the people in Long Beach including the Cambodian population and telling us that fairness or equity for all people is deeply part of what the city does in everything. But here we come to the biggest health crisis in our lifetimes, and the Cambodian population is left out in several significant ways, which I'll talk about in a minute. សំណួរនេះគឺជាសិតតែជាសំណួរល្អក៏ជាសំណួរមួយដែលល្អណាស់ដែរក៏ប៉ុន្តែយើងត្រូវចងចាំថាអរយៈពេល2ឆ្នាំមកនេះអ្វីដែលទីក្រុងមានដំណើរការគឺគេមានដំណើរការផ្ដោតទៅលើអ្វីដែលហៅថាសមធម៌បាទសមធម៌សម្រាប់ប្រជាពលរដ្ឋទូទាំងមិនថាពណ៌សម្បោរណាទេគឺគេចង់គេថាកម្រងរបស់គេគឺគេចង់ដើរទៅតាមលក្ខណៈអ្វីដែលហៅថាសមធម៌យ៉ាងណាមិញក្នុងរយៈពេលដែលគេនឹងនិយាយពាក្យថាសមធម៌ហ្នឹង
គេមិនបានយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋរបស់យើងទេគេអត់បានប្រជាពលរដ្ឋណាយកចិត្តទុកដាក់ប្រជាពលរដ្ឋរបស់យើងទេដូច្នេះហើយបានយើងឃើញនៅអ្វីដែលកើតមានឡើងដែលមិនគួរកើតមានឡើងដូច្នេះបន្តិចទៀតយើងនឹងបកស្រាយនៅក្នុងបញ្ហាទាំងនេះបាទគាត់ចង់បន្ថែមអីទៀតដែរទេបើថាអត់បន្ថែមខ្ញុំចង់សួរថែមបាទ Do you have anything you want to add? Otherwise, I'm going to ask you another question, Mr. Coleman. Yes, I do have some things I want to add that will explain a little bit about how this all happened. So first, the city did create a committee to help with the rollout of the vaccines, and rollout meaning where the locations were going to be, how people were going to be able to access the appointments, the vaccinations, deal with transportation issues, and that sort of thing. បញ្ហាខ្លះដែលពាក់ព័ន្ធទៅនឹងអ្វីដូចគ្នាខ្ញុំចង់ជំរាបទៅដល់ប្រជាពលរដ្ឋយើងដែរថាទី1មកទីក្រុងបានរៀបចំឲ្យមានបង្កើតឲ្យមានគេហៅថាកុំមីតេគឺក្រុមដែលអ្នករៀបចំដើម្បីនឹងចែករំលែកនៅថាតើត្រូវចាក់វ៉ាក់សាំងទៅឲ្យប្រជាពលរដ្ឋក្រុមណាឲ្យប្រជាពលរដ្ឋក្រុមណាពេលដែលក្រុមទាំងនេះហ្នឹងគេថាគេមកជួបជុំគ្នាហ្នឹងគឺគេផ្ដោតអារម្មណ៍របស់គេហ្នឹងគឺលើស្អីដែលគេកំពុងតែរៀបចំនឹងដែលគេហៅថា roll out vaccine ហ្នឹងគេថាធ្វើម៉េចឲ្យមានការចាក់ថ្នាំហ្នឹងបន្តបន្ទាប់អញ្ចឹងហើយបានយើងត្រូវតែដោះស្រាយពីរឿងថាតើពេលដែលគេរៀបចំនឹងប្រជាពលរដ្ឋខ្មែរយើងនឹងអាចទប់ស្កាត់យ៉ាងម៉េចខ្លះអំពីភាសាអំពីផ្នែកយានយន្តជំនិះដើម្បីធ្វើយ៉ាងណាឲ្យលោកយាយលោកតាអាចបានទៅចាក់ថ្នាំទៅនោះបាន Unfortunately, no one knew about this committee until Tuesday. Certainly nobody in the Khmer community. And they had several meetings already. Again, we learned Tuesday because they scrambled after the meeting to try to fix it. We learned that no Cambodian organizations have been part of that committee. ដែលការរៀបចំនៃ committee ហ្នឹងគឺគេបានរៀបចំយូរណាស់មកហើយក៏ប៉ុន្តែយើងគួរឲ្យសោកស្ដាយដែរដោយគេអត់បានរួមបញ្ចូលយើងអត់បានរួមបញ្ចូលសហគមន៍ខ្មែរយើងទេបាទគេអត់បានរួមបញ្ចូលយើងទៅតែនឹងបានដឹងព័ត៌មាននេះនៅថ្ងៃkiaនេះឯងនៅថ្ងៃkiaដែលប្រហែលថ្ងៃកន្លងមកនេះដូច្នេះគឺអ្វីដែលធ្វើហ្នឹងគឺថាវាអត់មានអ្វីដែលហៅថាសមធម៌សម្រាប់សហគមន៍ខ្មែរយើងទេ It should be no surprise to city government that Long Beach has the largest population of Cambodians outside of Phnom Penh. But apparently it is. យើងនិយាយអស់ទៅគឺថាទីក្រុងមិនគួរមានការភ្ញាក់ផ្អើលទេគេដឹងទាំងអស់ថាទីក្រុង Long Beach ហ្នឹងជាទីក្រុងមួយដែលមានប្រជាពលរដ្ឋខ្មែរច្រើនជាងគេទាំងអស់ក្រៅពីប្រទេសកម្ពុជាបាទ So after the meeting where I spoke and Laura Som spoke and Alex, I'm not sure Alex spoke, and we sent a letter that was part of the record. They realized that they had left Cambodians completely out of the process, and they scrambled to make phone calls that night to you, Mr. Song, to Laura Som, to UCC, and a couple other people to try to get some Cambodian representation a month after the committee has been meeting. បាទនៅពេលដែលលោក Coleman Dr. Alex Norman រួមជាមួយនឹងនាយកប្រតិបត្តិ May Center Laura Som បានទៅចូលរួមនៅក្នុងអង្គប្រជុំបាទក្រុមប្រឹក្សានាថ្ងៃអង្គារនោះទើបពួកគាត់បានបញ្ចេញមតិនិងសួរសំណួរខ្លះពេលនោះឯងដែលទីក្រុងគេបានមានការភ្ញាក់ផ្អើលដោយគេទៅគេបានសារភាពថាគេបានអត់បានរួមបញ្ចូលបាទប្រជាពលរដ្ឋខ្មែរឬក៏រួមបញ្ចូលនៅសហគមន៍ខ្មែរនៅក្នុងការជជែកវែកញែករកតម្រេះធ្វើយ៉ាងណាដើម្បីនឹងចែកចាយនៅការចាក់ថ្នាំវ៉ាក់សាំងទៅដល់ប្រជាពលរដ្ឋយើងទៀតបាទ
ចឹងហើយបានគេរហូតមកទល់ល្ងាចថ្ងៃមុននឹងប្រជុំហ្នឹងបានគេទូរស័ព្ទមកខ្ញុំទូរស័ព្ទទៅឡរ៉ាទូរស័ព្ទទៅមេដឹកនាំនឹងអង្គការមួយចំនួនហ្នឹងឲ្យចូលទៅរួមប្រជុំហ្នឹងដូច្នេះអ្វីដែលកើតមានឡើងគឺថាថ្មីស្រឡាងសម្រាប់យើងទាំងអស់គ្នា The other problem, however, is that this committee is so large, it can't be of any use to what we're trying to accomplish by making the system appropriate and accessible to Khmer people, because there's 50 people on the committee. បញ្ហាមួយទៀតដែលបញ្ហាធំនោះគឺថាវាមិនអាចធ្វើការអីចាញ់បានទេបងប្អូនបើសិនណាយើងមានគេហៅថា committee គេមានដែលក្រុមឡើងជាង50នាក់ពេលណាយើងមាន50-60នាក់ចូលមកអង្គុយជជែកជាមួយគ្នាគឺថាសួរថាតើយើងអាចបានមានសម្រាប់កិច្ចការបានទេចម្លើយដូចជាអត់បានទេដូចជាអត់បានទេដូច្នេះត្រង់ចំណុចនេះហើយជាបញ្ហាធំមួយសម្រាប់ជាពិសេសគឺសហគមន៍ខ្មែរយើងដែលកំពុងតែប្រឈមមុខបាទ So this group, the idea is a good idea, but to be functional and to really get into what's necessary in the Cambodian community, there must be a subcommittee that deals just with the Cambodian community and just for the Latino community and just for the African American community, because they all have unique needs, and unless you address them with enough time separately and come to some recommendations, that group is not functional the way it's currently structured. ទៅនៃគំនិតរបស់ទីក្រុងដែលបង្កើតឲ្យមាន committee បង្កើតឲ្យមានក្រុមនឹងគឺជាគំនិតមួយល្អជាទីបំផុតក៏ប៉ុន្តែអ្វីដែលមិនដំណើរការគឺដោយសារតែ committee ដែលក្រុមដែលគេក្រុមប្រឹក្សាដែលគេដាក់មកជាមួយគ្នានឹងវាធំពេកដល់ពេលធំពេកទៅគឺតែចែកគ្នាធ្វើអីក៏អត់ចាញ់ដែរដូច្នេះបើតាមយោបល់របស់ខ្ញុំគឺទីក្រុងគួរណាស់តែបង្កើតឲ្យមានក្រុមគេហៅថាក្រុមនៅខាងក្រោមក្រុមបាទក្រុមនៅខាងក្រោមក្រុមមានន័យថាក្រុម50នាក់ពិតក៏ប៉ុន្តែយើងត្រូវបំបែកជាក្រុមតូចទៀតដើម្បីនឹងធ្វើយ៉ាងណាទៅចែកវែកញែកជំរុញឲ្យកិច្ចការនេះបានសម្រេចទៅមុខ And the last thing I'll say on this point is that what we learned on this last Tuesday night was when we got data, even though it didn't tell us how many Khmer people have been vaccinated, it did tell us by zip code how many people, not how many, but what the percentage of people who have a COVID disease already have contacted the disease versus how many people have been vaccinated. So that's in a chart that the city produced on Tuesday, and it shows that that if you lived in the rich white part of Long Beach on the east side, your chances of getting a vaccination were 3 times more than getting the virus. But if you lived in zip code 90805 in the north part of Long Beach and some of the other poorer communities, including the area around Cambodia Town, you saw that those communities had a 3 times greater chance of catching the disease than they did getting a vaccination. So these statistics are exactly reversed depending on whether you live in a wealthy area or a poor area. ចុងក្រោយដែលខ្ញុំចង់ចែកម្លែកទៅដល់បងប្អូនទាំងអស់គ្នានេះគឺរឿងដែលគេបានចែកចម្លែកនៅទិន្នន័យគេហៅថា data ហ្នឹងទិន្នន័យបានបញ្ជាក់ឲ្យឃើញថាអ្វីដែលគេបានធ្វើកិច្ចការនោះគឺវាមិនសមអ្វីដែលគេបាននិយាយមកដែលហៅថាជាសមធម៌នេះឧទាហរណ៍បើយើងបំបែកទៅក្នុងគេហៅថា zip code ទៅតាមតំបន់បាទតំបន់90803គេហៅថា zip code 90803ហ្នឹងគេថាជាតំបន់ដែលប្រជាពលរដ្ឋជនជាតិស្បែកសគេរស់នៅដែលមានគេហៅថាបើតាមស្ថិតិគឺថាជាជនជាតិទីកន្លែងដែលមានភាគតិចបំផុតដែលបាននៅកើតមានគេហៅថាជំងឺ COVID-19 តែផ្ទុយទៅវិញគឺថាក្រុមគេនោះគឺអាចគឺថាបើនិយាយទៅគេ3ទល់នឹង1មានន័យថា3ទល់នឹង1បានចាក់ថ្នាំជាងក្រុមប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ដែលក្រីក្រនោះគឺថាដូចជាតំបន់គេហៅថា zone
ក្នុងបរិវេណ zone 90805 0805 ឬក៏នៅក្នុងបរិវេណទីក្រុងខ្មែរយើងដែលយើងបានឲ្យពាក្យថា Cambodia Town ហ្នឹងដូច្នេះគេថានេះគឺជាអ្វីដែលខ្ញុំចង់ចែកម្លែកពីព្រោះគេថាអ្វីដែលគេបានរៀបចំហ្នឹងគឺថាវាផ្ទុយស្រឡះនឹងអ្វីដែលពាក្យពេចន៍ដែលគេបានសន្យានឹងធ្វើឲ្យយើងនោះបើអញ្ចឹងតាមដែលខ្ញុំស្ដាប់ទៅហ្នឹងទីក្រុងគឺអត់មានភាពស្មើគ្នាចែករំលែកនៅមេរោគដល់ឆ្នាំការពារមេរោគ COVID ហ្នឹងទី1ទី2ទីក្រុងបានចែកចាយឆ្នាំការពារហ្នឹងទៅកន្លែងអ្នកដែលមានហើយនិងអ្នកដែលជនជាតិស្បែកសហ្នឹងច្រើនជាជាងចែកចាយទៅកន្លែងអ្នកដែលក្រីក្រហើយអ្នកដែលមានកើតមេរោគហ្នឹងច្រើនមែនឬមិនមែន So according to what you said, A, I don't think it is fair. B, is it reason to say that is it true if it based on what you said that the area where the majority of the white folk who has less COVID-19 got the most vaccine and the comparing to the area where the poorest for example in 90805 that have the highest rate of COVID-19 and yet they got less vaccination. That's all right. That's all true. Yeah. And I know that Long Beach Post, who did a long article on this inequity in this way they're rolling out the virus vaccinations, is doing another article for next week, and they have the death statistics showing how many people have died from COVID-19 per zip code. So that was not released on Tuesday, but it will be released this coming week, and it shows the same trends, that more people are dying in the poorer communities than in the wealthy communities. But ចម្លើយគឺពិតអ្វីដែលលោកតានីបានសួរនាំហ្នឹងគឺពិតបាទរឿងហ្នឹងគឺពិតតាមពិតទៅនៅក្នុងគេហៅថា Long Beach Post ដែលក្រុមការងារកាសែត Long Beach Post ហ្នឹងគេបានសរសេរនៅអត្ថបទរបស់គេមួយហ្នឹងបែងចែកនៅទិន្នន័យអំពីចំនួនស្ថិតិផ្ដោតទៅលើមនុស្សដែលបានស្លាប់ទៅដោយសារតែអាការៈរោគ COVID-19 គឺអ្វីដែលគេទៅសេហ្នឹងបន្តិចទៀតនឹងគេនឹងចាញ់ឥឡូវនេះមិនទាន់ចាញ់ទេក៏ប៉ុន្តែក៏ដូចជាអ្វីដែលគេបានទៅសេមកហើយចឹងគឺថាពីលើត្រួតពីលើតែអ្វីដែលគេបាននិយាយមកហ្នឹងគឺគាត់បានបញ្ជាក់ឲ្យឃើញថាអ្វីដែលគេនិយាយហ្នឹងគឺសុទ្ធតែពិតទាំងអស់បាទខ្ញុំចង់សួរគាត់ថាឥឡូវនេះយើងដឹងហើយថាស៊ីរីអត់បានចែកចាយឆ្នាំការពារហ្នឹងស្មើភាពគ្នាទេនៅក្នុងប្រជាជននៅទីក្រុងឡងបិចបានន័យថាពួកជនជាតិស្បែកសឬក៏ជនជាតិដែលមានហ្នឹងគេបានចាក់ថ្នាំច្រើនជាងខាងអ្នកក្រនិងឬក៏សហអាស៊ីដូចជាឬក៏ជនជាតិស្បែកខ្មៅឬក៏ Mexican មួយចំនួនផ្សេងទៀតឬក៏អ្នកដែល middle class ឬក៏អ្នកក្រីក្រខ្ញុំចង់សួរថាបើយើងដឹងថាមានបញ្ហានឹងហើយថាតើយើងអាចទៅនិយាយជាមួយអ្នកណាដើម្បីបង្ហាញបញ្ហាឲ្យគេដឹងហើយនឹងឲ្យគេជួយដោះស្រាយ Now that we know the reason what took place in front of us among the group that got the most vaccines and that is the group where at the east part and versus the Latinos, the African American and the Cambodians. So now that we know all of that, how we go about to solve this issue, Mr. Coleman? Great, another great question. So the other major problem is that Long Beach, unlike other places, only has one door to go through to get your appointment. The only way you can get an appointment in Long Beach is by using the computer system that they have. So that they do have an application in Khmer if you get that far in the process, but it's still dependent on people having computers
people having some degree of computer proficiency at using those computers, people having a big enough bandwidth that they can access the site in real time and compete with other people for appointments. So those are issues for a community where literacy is a problem. And as we know, the Khmer Rouge wiped out as many educated people as they could find and destroyed the education system. So a lot of folks in Cambodia town aren't literate in any language. បញ្ហាមួយដែលជាបញ្ហាដ៏ធំបំផុតនៅក្នុងទីក្រុង Long Beach បើយើងប្រៀបធៀបទៅនឹងទីក្រុងផ្សេងៗគឺគេមានដំណើរការឬក៏ដូចគាត់បានមានប្រសាសន៍អញ្ចឹងវិធីតែមួយគត់នៅក្នុងការចាត់ចែងសម្រាប់ប្រជាពលរដ្ឋនៅក្នុងការចាក់វ៉ាក់សាំងហ្នឹងគឺថាគេប្រើតែកុំព្យូទ័រតែមួយគត់អញ្ចឹងបើយើងនិយាយអំពីប្រជាពលរដ្ឋបាទអញ្ចឹងពេលណាដែលគេចង់និយាយអំពីការប្រើកុំព្យូទ័រយើងមិនបាច់និយាយទេជនជាតិដែលគេកើតមកគេចេះគេដឹងស្រាប់ហ្នឹងគឺថាគេតែងតែបានទទួលលទ្ធផលមុនយើងអញ្ចឹងដោយឡែកគឺថាដោយសារតែប្រជាពលរដ្ឋខ្មែរយើងបានដឹងហើយយើងបានឆ្លងកាត់របបបល័យពូជសាសន៍ដែលបានសម្លាប់អស់នៅអ្នកដែលមានចំណេះដឹងអ្នកដែលគេហៅថាមានចំណេះវិជ្ជាខ្ពស់ដូច្នេះនៅប្រជាពលរដ្ឋខ្មែរដែលបានមករស់នៅក្នុងសហរដ្ឋអាមេរិកនេះជាចំពោះក្រុមប្រជាពលរដ្ឋមួយដែលមិនមានតម្រេះវិជ្ជាចំណេះដឹងហើយក្រុមបងប្អូនដែលមានវ័យចំណាស់នោះគឺជាក្រុមដែលឥឡូវនេះកំពុងតែធ្លាក់ចូលទៅក្នុងភាពដែលមានការលំបាកនឹងហើយដូច្នេះដោយសារតែខ្វះធនធានឬក៏ខ្វះចំណេះដឹងនៅលើផ្នែកវិស័យក្នុងវិស័យអក្សរសិល្ប៍និងអក្សរសាស្ត្រនៅក្នុងការរៀនសូត្ររៀនអីហ្នឹងហើយដែលធ្វើឲ្យយើងមានបញ្ហាធំជាទីបំផុតនៅក្នុងសហគមន៍ខ្មែរដែលយើងសពថ្ងៃនេះខ្ញុំយល់ថា Siri ដឹងថាយើងខ្វះការដែលចេះដឹងប្រើកុំព្យូទ័រដើម្បីយើងទៅដាក់ appointment តើ Siri មានគោលបំណងឬក៏មានមធ្យោបាយមួយណាដែលនឹងអាចជួយជាអ្វីដូចទីហោថាជួយជាថវិកាឬក៏ជួយជាកម្លាំងធនធានមនុស្សដើម្បីមកជួយខ្មែរយើងដែលមិនចេះអក្សរឬក៏មិនចេះប្រើកុំព្យូទ័រឲ្យជួយដាក់ appointment បានទៅដើម្បីទៅបញ្ជាក់ត្រាំដូចគេបើមិនដូច្នោះទេបានន័យថា Siri អត់ignore យើងបានន័យថាអត់មើលឃើញយើងហើយទុកយើងចោលម្លាយទៅបើថាយើងកើតក៏កើតស្លាប់ក៏ស្លាប់ទៅគេគិតថាអ្នកណាចូលមកappointment បានក៏បានអ្នកណាមិនចូលបានក៏ហីទៅបើធ្វើអញ្ចឹងមែនបានន័យថាទីក្រុងគឺអត់មានកំណត់ចែកចាយឆ្នាំនឹងឲ្យស្មើភាពទៅតាមសមត្ថភាពឬក៏តាមលទ្ធភាពដែលទីក្រុងអាចធ្វើទៅបានទេ So put in all of that into a perspective as we know Mr. Coleman that is there any available resource or any I mean as far as the city do they have any plan in regarding to the funding or to providing any resource to provide the accessibility to the language part of that and as far as to make an arrangement to get all of these folks vaccinated? Well, as a result of the points that were made on Tuesday at the council meeting, they are now saying what things that they want to do, and some of them are going to solve some of these problems. So, in my opinion, based on what we know, there are 4 things that the city needs to do. So first, they need to break out the data of who is getting vaccinated and who is making appointments so that we know how many Cambodians and where they are able to access the system and getting vaccinated. That's number 1. ពីលទ្ធផលដែលបានទទួលនៅកាលពីថ្ងៃអង្គារដែលនៅក្នុងអង្គប្រជុំក្រុមប្រឹក្សាបើតាមគំនិតនិងយោបល់របស់ខ្ញុំមានគំនិតចង់ឲ្យណាសេរីដើម្បីឲ្យមានដំណើរការនេះបានជួយទៅដល់សហគមន៍ខ្មែរគឺថាទី1
ទី1ទីក្រុងត្រូវបំបែកបាទត្រូវបំបែកនៅទិន្នន័យមានន័យថាបំបែក data ឲ្យដឹងថាតើមានចំនួនខ្មែរចំនួនប្រជាពលរដ្ឋខ្មែរប្រមាណអ្នកដែលបានទទួលរងគ្រោះដោយសារ COVID-19 ចំនួនប្រមាណអ្នកដែលបានចាក់ថ្នាំរួចមកហើយចំនួនប្រមាណអ្នកដែលបានកំពុងតែដាក់ពាក្យសុំចាក់ថ្នាំគឺថាទិន្នន័យទាំងអស់នេះហើយដែលជាចំហទី1បាទគោលការណ៍ទី1ដែលទីក្រុងដាច់ខាតត្រូវតែធ្វើ Second, the city must provide more than one door to access the vaccines. So in places like Kedron Hospital in South Los Angeles, if you can't access the computer system or don't read or write well enough to fill out the application, you can go in person and sign up, and they will have someone help you fill out the application, take all the information they need, and get you in line to be vaccinated the same day. ចំណុចទី2គឺទីក្រុងគួរធ្វើនោះគឺថាចំណុចទី2នេះសំខាន់គឺថាគួរណាស់តែមានច្រកមិនមែនគឺថាច្រកតែមួយដូចសប្តាហ៍ថ្ងៃនឹងទេតតែយើងចុះឈ្មោះដូចទេឧទាហរណ៍ដូចជានៅឯមន្ទីរពេទ្យដែលថតនៅខាងនៅទីក្រុង LA ដែលគេបានធ្វើមកហ្នឹងគឺគេបានផ្ដោតឲ្យប្រជាពលរដ្ឋណាដែលមានចំណេះដឹងអាចចុះឈ្មោះទៅតាមប្រព័ន្ធអ៊ីនធឺណិតបានគឺគេចុះឈ្មោះពួកគាត់តែចំពោះបងប្អូនប្រជាពលរដ្ឋដែលមិនមានចំណេះដឹងអាចឬក៏ចំណេះវិជ្ជាអាចប្រើប្រព័ន្ធអ៊ីនធឺណិតបានគឺអាចដើរចូលទៅក្នុងមន្ទីរពេទ្យនោះឬក៏ទៅតាមយន្តជំនិះរបស់គេហ្នឹងគេថាទៅដល់គេអាចចុះឈ្មោះហើយអាចចាក់ថ្នាំនៅទីកន្លែងនោះតែម្ដងនេះគឺចំណុចដែលយើងអាចបើកទ្វារច្រើនជាងគេថាបើកឲ្យច្រើនជាងមួយច្រកពីព្រោះមួយច្រកយើងមិនអាចទប់ស្កាត់បានទេ Third, they have to locate some clinics in the Cambodian community so that people aren't forced to use transportation they don't have. But they can walk, they can take a bus, and they can get vaccinated in their home area with people that understand the language and the culture and will be able to help them throughout the process, such as MacArthur Park or the May Center. And I did speak with Councilwoman Sorrow today about using MacArthur Park as a site. And I know, for example, that the Latino population convinced the city to open up today in Silverado Park, and they are providing vaccines to seniors in Silverado Park, which is in the 7th District. ចំណុចទី3ចំណុចគឺទី3នេះគឺថាផ្ដោតទៅលើគេហៅថាទីកន្លែងទីក្រុងគួរណាស់តែបើកឲ្យមានទីកន្លែងដែលមិននៅឆ្ងាយដែលអាចធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរដែលគាត់ខ្វះការនៅយានជំនិះខ្វះភាសាអីហ្នឹងគឺថាជួនកាលគឺថាគាត់អាចនៅជុំវិញទីកន្លែងហ្នឹងគឺថាគាត់អាចដើរមកចាក់ខ្លួនគាត់តែម្ដងបាទខ្ញុំលើកឧទាហរណ៍ដូចជា MacArthur Park នៅអត់យ៉ាន MacArthur Park នៅទល់មុខនឹងភោជនីយដ្ឋាន Legend ហ្នឹងគឺថាជាទីកន្លែងមួយដ៏ល្អសម្រាប់ប្រជាពលរដ្ឋខ្មែរដែលគាត់គ្មានយន្តជំនិះដែលគាត់គ្មានចំណុចគឺថាគាត់អាចដើរមកចាក់ថ្នាំនៅទីកន្លែងនោះអញ្ចឹងគាត់បានទៅចែកបែកញែកឬក៏ពិគ្រោះជាមួយនឹងក្រុមប្រឹក្សាសង្កាត់លេខ6បណ្ឌិតសូលីសារ៉ូហើយការតែងតាំងនៅទីកន្លែង MacArthur Park នោះគឺក៏ជាគំនិតដ៏ល្អមួយដែលនឹងទៅថ្ងៃមុខយើងនឹងអាចមានយកទីកន្លែងនេះជាកន្លែងដែលនឹងអាចដែលនេះដល់ឡែកគឺថាចង់ឲ្យមានគេថាមិនមែនចាំតែថាកន្លែងមួយហ្នឹងទេបងប្អូនគឺយើងស្នើសុំឲ្យទីក្រុងធ្វើមិនមែនតែកន្លែងតែមួយទេសុំឲ្យមានសាខាច្រើននៅតាមតំបន់នៅតាមភូមិនៅតាមអីអញ្ចឹងដូច្នេះហើយគឺដូចយើងបើយើងនិយាយទៅឧទាហរណ៍ថ្ងៃនេះម្សិលមិញហ្នឹងដោយសារតែជនជាតិ Latino បាទ Mexican ហ្នឹងគេបានដោះស្រាយគេបានតវ៉ាខ្លាំងទៅទីក្រុងគេបានបង្កើតឲ្យមានការចាក់វ៉ាក់សាំងថ្ងៃនេះបាទថ្ងៃនេះនៅឯអត់យ៉ាន Silverado បាទសង្កាត់លេខ7បាទសូមអរគុណ And fourth, the city must provide funding to those organizations that serve the community because those are the people that are trusted
in the community and have the connection to the senior population. And so those organizations need to be brought into the process, be funded to do translations, recruitment, outreach, provide information, do sign-ups, and enable people, assist people as necessary to get to the sites to get their vaccines. ចំណុចទី4ដែលទីក្រុងត្រូវធ្វើនោះគឺថាផ្ដល់នៅធនធានផ្ដល់នៅថវិកាទៅដល់អង្គការមួយចំនួនដែលនឹងផ្ដល់គេថាអង្គការដែលបម្រើសេវាកម្មទៅដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍អង្គការទាំងនោះគឺថាមានច្រើនណាស់ក៏ប៉ុន្តែចំណុចនេះជាចំណុចសំខាន់បង្អស់បំផុតគឺថាទាល់តែទីក្រុងគឺថាផ្ដល់នៅគេហៅថាថវិកាដើម្បីជួយគ្រប់គ្រងទៅដល់អង្គការដែលនឹងរៀបចំធ្វើឲ្យមានការផ្ដល់នៅការបកប្រែភាសានៅការបង្កើតឲ្យមានបានប្រកាសឬក៏អ្វីៗផ្សេងៗដែលពាក់ព័ន្ធទៅអ្វីៗទាំងអស់នៅក្នុងសហគមន៍ And Khmer TV should be funded as well because that's the way in which so many Cambodians learn about what's available in the community. So they need to provide enough money to enable Khmer TV to produce public service announcements that will, in real time, tell people where to go, how to sign up, and what they need to bring. ហើយជាពិសេសទៅទៀតហ្នឹងដូចជាឧទាហរណ៍នៅខាងទូរទស្សន៍ខ្មែរបាទទូរទស្សន៍ខ្មែរ TV ហ្នឹងហើយដែលទីក្រុងដាច់ខាតត្រូវតែផ្ដល់នៅថវិកាដើម្បីឲ្យមានថាកម្មវិធីដើម្បីនឹងបម្រើសេវាកម្មទៅដល់សហគមន៍របស់យើងពីព្រោះយើងមកនៅទីបាទនេះគ្រាន់ជាការបន្ថែមរបស់ខ្ញុំទេយើងមកនៅទីក្រុងឡង់ប៊ីជាយូរយារណាស់មកហើយក៏ប៉ុន្តែយើងមិនដែលបានឃើញបានទទួលប្រាក់អ្វីមួយចំនួនណាដែលផ្ដល់ទៅលើឲ្យខ្មែរ TV ដើម្បីឲ្យខ្មែរ TV ហ្នឹងយកប្រាក់ទាំងនោះដើម្បីបែងចែកធ្វើយ៉ាងម៉េចឲ្យមានកម្មវិធីដើម្បីបម្រើទៅដល់សហគមន៍ខ្មែររបស់យើងជាការពិតទៅខ្មែរ TV គឺជាប្រព័ន្ធមួយដែលមានប្រសិទ្ធភាពជាទីបំផុតនៅក្នុងការពំនាំនៅព័ត៌មានផ្សេងពីទីក្រុងដើម្បីចែកចាយទៅដល់បងប្អូនប្រជាពលរដ្ឋនៅមិនត្រឹមតែក្នុងសហគមន៍ខ្មែរយើងទីក្រុងឡង់ប៊ីបាត់នៅទូទៅនៅជុំវិញទីក្រុងឡង់ប៊ីផងដែរ Now, we do know that they are going to send a mobile unit, a van of some sort or something like a van, into the Cambodian community on February 22nd. But we don't know how people are supposed to sign up, what their scheduling is going to be, if there are going to be walk-ins or only use people that have signed up on the website. Again, we don't have any answers to those questions yet. Although we were told that there are going to be somewhere around 150 to 200 vaccinations, which again is not enough by a lot to handle the demand in that community. ហើយដែលយើងបានដឹងមកទល់ពេលនេះទីក្រុងបានរៀបចំឲ្យមាន mobile unit មានន័យថាឲ្យមានឡានដើម្បីនឹងចាក់ថ្នាំជូនលោកយាយលោកតានៅតាមសហគមន៍ខ្មែររបស់យើងនៅតាមសមាគមដែលនៅក្នុងសហគមន៍ខ្មែររបស់យើងអ្វីដែលយើងមិនបានដឹងរហូតមកទល់ពេលនេះថាតើគេនឹងរៀបចំរបៀបយ៉ាងណាទី1ថាតើចំនួនមនុស្សប្រមាណអ្នកឥឡូវនេះយើងបានដឹងថាចំនួនមនុស្សតែពីត្រឹម150ទៅ200អ្នកប៉ុណ្ណោះដែលនឹងអាចទទួលចាក់ថ្នាំនោះបាននៅថ្ងៃទី22ខែកុម្ភៈខាងមុខនេះតែអ្វីដែលយើងមិនបានដឹងនោះថាតើគេមានគម្រោងយ៉ាងណាទី1ថាតើគេជ្រើសរើសយកមនុស្សឬក៏ប្រជាពលរដ្ឋដែលបានចុះឈ្មោះរួចហើយនៅតាមប្រព័ន្ធអ៊ីនធឺណិត website របស់គេឬក៏គេធ្វើយ៉ាងណាយើងមិនទាន់មានចម្លើយនៅឡើយទេដូច្នេះនេះជាកត្តាទាំងអស់ដែលយើងត្រូវតែដឹងមុនហើយនៅក្នុងការរៀបចំក៏ប៉ុន្តែរហូតមកទល់ពេលនេះយើងអត់ទាន់បានចម្លើយពីទីក្រុងនៅឡើយទេអរគុណច្រើនមែនតើគាត់បានឆ្លើយសំណួរខ្ញុំតែសំណួរនឹងសួរតែគាត់បានឆ្លើយចម្លើយមុននឹងខ្ញុំសួរទៅទៀតបាទអរគុណច្រើនមែនតើក៏ប៉ុន្តែខ្ញុំចង់ដឹងចេះថាតើក្នុងពេលឥឡូវនេះយើងដឹងហើយថាវ៉ាក់ស៊ីនហ្នឹងវាអត់ទាន់មានច្រើនក៏ប៉ុន្តែនៅក្នុងខែក្រោយនេះ
ហើយនឹងខែក្រោយបន្តទៀតវ៉ាក់ស៊ីននេះគឺមានច្រើនមែនតើនឹងចែកចាយជូនមកគ្រប់ទីកន្លែងតើស៊ីរីមានគម្រោងធ្វើយ៉ាងណាដើម្បីឲ្យប្រជាជននៅក្នុងទីក្រុងឡងប៊ីតរួមទាំងប្រជាជនខ្មែរយើងរួមទាំងអ្នកក្រីក្រនឹងឲ្យបានចាក់ឲ្យបានច្រើនជាឲ្យបានច្រើនជាងដកជាងកាលពីមុនមកនេះព្រោះកាស៊ីរីបានធ្វើខុសម្ដងមកហើយធ្វើខុសដោយសារតែបានថ្នាំវ៉ាក់ស៊ីនមកច្រើនហើយចាក់ទៅកន្លែងដែលអ្នកមានឬក៏ជនជាតិស្បែកសឥឡូវនេះពេលវ៉ាក់ស៊ីននឹងមកមួយសាទៀតតើស៊ីរីមានគម្រោងអ្វីដែលនឹងធ្វើឲ្យស្មើភាពគ្នានៅក្នុងប្រជាជនទូទាំងទីក្រុងឡងប៊ីតនឹងរួមទាំងប្រជាជនខ្មែរយើងផងបានដែរទេ We know what that was wrong has been done, and they, based on what they said, the limited vaccination, the vaccines that coming through. But moving forward, we know for the fact that there will be somehow enough vaccination for everybody. So how is the cities going to go about to distribute that vaccination accordingly to whatever they were talking about, the equity for all? I don't know how they're going to do it because they aren't telling us. They're telling us what they want to do, but we're not able to get information as to when that's all going to happen, and how community organizations can access the information so they can advise their members. That's a problem with lack of communication, lack of transparency, and lack of focus on the ethnic communities. ចម្លើយគឺគាត់មិនដឹងថាឆ្លើយយ៉ាងម៉េចដែរដោយសារតែកិច្ចការអ្វីដែលគេបានធ្វើគេមិនបានចែកចម្លែកឲ្យយើងបានដឹងដោយយើងបានដឹងហើយដើមឡើយគឺថាគេធ្វើកិច្ចការតែដល់ពេលចំណុចដែលសំខាន់គឺគេទៅតែឲ្យយើងដឹងនៅក្នុងរយៈ2 3ថ្ងៃមុនពេលដែលគេចែកចាយអ្វីហើយពេលគេចែកចាយនឹងទៀតក៏ដោយសារតែយើងនឹងថាទៀមទាដែរបានយើងបាននេះគ្រាន់តែជាការរំលែកចែកចាយបន្ថែមទៅលើនឹងទៀតដូច្នេះទៅថ្ងៃមុខមានតែសេចក្តីសង្ឃឹមថាមិនដឹងថាគេរៀបចំឲ្យយើងយ៉ាងណាទេ But I do think that instead of leaving it up to the city to figure out, because we've seen how poorly they have done thus far, it is incumbent on the Cambodian organizations like UCAC, UCC, May Center, Equity for Cambodians, NCAA, to demand that they do it in an equitable way, as they have promised all these communities they would do. So we have to make our voices heard in an organized way in order to make sure that the rollout for the next round is done properly. តាមគំនិតរបស់ខ្ញុំគឺខ្ញុំយល់ច្បាស់ថាយើងមិនអាចនៅរងចាំដើម្បីឲ្យគេផ្ដល់អីឲ្យយើងទេដូច្នេះយើងដែលជាអ្នកមេដឹកនាំនៅក្នុងសហគមន៍នៅក្នុងសហគមន៍សមាគមដូចជាសមាគម UCC ក្តី May Center ក្តី UCAC ដែលគេហៅថាសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងហើយសមធម៌សម្រាប់ខ្មែរអាមេរិកាំង Equity for Cambodian សមាគមខ្មែរនៅទ្វីបអាមេរិកក្តីនឹងគឺថាត្រូវតែជុំគ្នាដើម្បីធ្វើយ៉ាងណាដំណោះស្រាយទាមទារបាទប្រើសិទ្ធិដើម្បីបញ្ចេញសម្លេងរបស់យើងទាមទារយកអ្វីដែលហៅថាសមធម៌ដើម្បីមកបម្រើប្រជាពលរដ្ឋរបស់យើងនៅក្នុងសហគមន៍នោះទើបយើងនឹងបានសម្រេចបើយើងមិនធ្វើដូច្នោះទេសហគមន៍របស់យើងមិនអាចនឹងមានការសម្រេចបានឡើយ So exactly like Equity for Cambodians had to take the lead to demand redistricting for the Cambodian community, the same thing will have to happen here. ទីហោកាលដែលយើងបានដឹងហើយយើងទាំងអស់គ្នាបានដឹងហើយនៅការគូសវាសផែនទីថ្មីសម្រាប់សហគមន៍ខ្មែរសម្រាប់គេហៅថាតំបន់ទីក្រុងជុំវិញទីក្រុងខ្មែរយើងហ្នឹងដោយសារអីដែលកកើតមានឡើងហ្នឹងគឺដោយសារតែសមាគមមួយដែលមានឈ្មោះថាគេហៅថាក្រៅអង្គការហ្នឹងគឺថា Equity for Cambodian បាទអង្គការខ្មែរអាមេរិកាំងសមធម៌ខ្មែរអាមេរិកាំងហ្នឹងគឺថាបានដោយសារតែមានក្រុមបាទក្រុម
ដែលនៅក្នុងនោះខ្ញុំក៏សូមបញ្ជាក់ប្រាប់ជម្រាបទៅដល់ពុកម៉ែមីបងប្អូនដែលនៅក្នុងនោះមានលរសោមខ្ញុំបាទផ្ទាល់ហើយនឹងអ្នកសកម្មជនមួយចំនួនទៀតដែលខំប្រឹងប្រែងទៅហើយបានយើងមានសម្លេងបានទៀមទាឲ្យគេគូសវាសផែនទីដូច្នេះនេះគ្រាន់តែជាឧទាហរណ៍ដល់ឡែកគឺថាបើយើងមិនធ្វើអញ្ចឹងទេឥឡូវនេះពីរឿងវាក់សាំងហ្នឹងក៏យើងមិនបានសម្រេចដែរដូច្នេះយើងត្រូវតែប្រមូលផ្ដុំគ្នាដើម្បីធ្វើយ៉ាងណាបញ្ចេញមតិនិងសម្លេងរបស់យើងទៀមទាយកអ្វីដែលហៅថាសមធម៌សម្រាប់យើងសម្រាប់ប្រជាពលរដ្ឋទូទៅបាទអរគុណមែនតើដែលគាត់បានចំណាយពេលមានតម្លៃមកចូលរួមធ្វើកម្មវិធីយើងថ្ងៃនេះបាទហើយគាត់អរគុណដល់លោក Mark Coleman ដែរដែលគាត់បានជួយប្រជាជនខ្មែរយើងនៅទីក្រុង Long Beach ជាច្រើនជួយនៅក្នុងសង្គមខ្មែរយើងជាច្រើនខ្ញុំចង់សួរសំណួរមួយចុងក្រោយសូមឲ្យគាត់ឆ្លើយខ្លីបើអាចគាត់ឆ្លើយបានថាយើងដឹងហើយថានៅក្នុងទីក្រុង Long Beach ហើយអ្នកចាត់ចែងនៅក្នុង CD Long Beach ហ្នឹងមានបញ្ហាដែលធ្វើអ្វីដែលมันមានស្មារតីគ្នាតើមានអ្នកណាម្នាក់នៅក្នុងទីក្រុង Long Beach ហ្នឹងដែលយើងអាចម្នាក់ឬក៏ពីរនាក់ដែលយើងអាចទៅជួបដើម្បីឲ្យដោះស្រាយនៅក្នុងបញ្ហាហ្នឹងបានដែរឬទេ I think I know the answer, but I'd rather have you answer that, Mr. Coleman. Now that we know that, first of all, he wants to thank you for spending your invaluable time to be here on a Saturday afternoon, and also want to thank you, give his sincere appreciation and thank to you for all the things that you do to. For the betterment of the Cambodian community. You are such a gracious and effort to all the Cambodians, and he thank you for that. But the question would be, if you could, in a very quick way, in that who would be the right person right now in the city if we are going to talk about anything at all that we can reach to? Well, thank you, Tony. I am, after all, an honorary Cambodian. Well, I think the first place to start is our newly elected Cambodian representative. And after that, I think we need to go straight to the mayor. Yeah. I want to add on to that, Mr. Coleman. I think the best place and the only place we could reach to right now, and we must utilize all available resource, and this is to all the organization out there, and I'm speaking on behalf of everybody in the community. Start using your voice. Reach out to the office of Councilwoman Solisaro, and here's the deal. It's simple. If you don't reach out, she is not going to know what you are going to need. So we elected her to represent not just the Cambodian, represent all the district. But if you don't present all your concern, it's nothing that she can do. I mean, after all, she have done a whole lot so far to serve the community, but I encourage everyone to start using that voice. Reach out to her, reach out to her chief of staff, and that's the only way. That's the only way. Rather than come in and talking behind and complaining, that is not going to cut it. So that's I want to share. ពុកម៉ែមីបងប្អូនជាទីគោរពរាប់អានលោក Coleman គាត់បានជំរាបហើយគឺថាទីកន្លែងទី1ដែលយើងអាចគឺថាលោកដៃឬក៏ចាប់ផ្ដើមនៅការបង្កើតឲ្យមានមិត្តភាពឬក៏ការជជែកវែកញែកនេះគឺអត់មានអ្វីក្រៅតែពីការិយាល័យរបស់ក្រុមប្រឹក្សាសង្កាត់លេខ6ដែលនៅក្នុងនោះមានបណ្ឌិត Solisaro ដែលយើងទើបនឹងបានជ្រើសរើសគាត់តែងតាំងគាត់ដើម្បីឲ្យគាត់តំណាងនៅក្នុងសង្កាត់ទាំងមូលមិនមែនថានៅក្នុងសង្កាត់បំរើតែផលប្រយោជន៍បងប្អូនខ្មែរយើងទេគឺបំរើផលប្រយោជន៍ប្រជាពលរដ្ឋនៅក្នុងសង្កាត់លេខ6ទាំងមូលយ៉ាងណាមិញបើយើងមិនហ៊ាននិយាយបើយើងមិនហ៊ានថាសំណួរសួរឬក៏មានបញ្ហាយើងផ្ដល់ទៅគាត់ទេ
มันអាចដោះស្រាយនៅបញ្ហារបស់សហគមន៍យើងបានទេដូច្នេះសក្តីសង្ឃឹមរបស់ខ្ញុំសម្រាប់បងប្អូនក្តីសម្រាប់អស់លោកផ្នែកគណៈដឹកនាំក្តីមានបញ្ហាអ្វីសុំបាទសុំតលតែយើងលោកដៃទៅគាត់តើយើងសួរទៅគាត់អញ្ចឹងបានយើងដឹងថានៅមូលហេតុអីបានប្រទេសជាតិគេដើរដោយសារអីដោយសារគេរើសតំណាងដើម្បីយកបំរើយើងទាំងអស់គ្នាដូច្នេះពេលណាយើងមានសំណួរឬចម្ងល់អីយើងត្រូវតែសួរនាំដើម្បីយកធនធានអ្វីមកបំរើមកដល់យើងទាំងអស់គ្នាបាទដូច្នេះគឺថាសូមបងប្អូនមេត្តាជួយធ្វើយ៉ាងណាជួយបើថាមានភារកិច្ចឬក៏មានចម្ងល់អីសូមមេត្តាទូរស័ព្ទទៅណែការិយាល័យក្រុមប្រឹក្សាបាទខ្ញុំអត់មានធ្វើការអីនៅក្នុងទេក៏ប៉ុន្តែគឺខ្ញុំការសិក្សារបស់ខ្ញុំគឺខ្ញុំដឹងគឺថាខ្ញុំដឹងច្រើនខ្ញុំចង់ចែកម្លែកទៅដល់បងប្អូនដើម្បីជៀសវាងដល់បងប្អូនគឺថាដើរតែនិយាយអំពីអ្វីដែលមិនល្អចាំតែចាប់កំហុសនោះមិនមែនធ្វើឲ្យសហគមន៍របស់យើងមានការរីកចម្រើនទេបងប្អូនសូមឲ្យលះបង់នៅគំនិតអ្វីដែលអវិជ្ជមានបាទទទួលយកនៅអ្វីដែលជាវិជ្ជមានដើម្បីយើងធ្វើការទាំងអស់គ្នាក្នុងការបម្រើទៅដល់ផលប្រយោជន៍បម្រើប្រជាពលរដ្ឋរបស់យើងនៅក្នុងសហគមន៍បាទអរគុណច្រើនមែនតើឥឡូវនេះកម្មវិធីយើងឈានចូលដល់ទីបញ្ចប់ហើយបាទដែលយើងមានពេលប្រហែលជា30វិនាទីចំពោះលោក Mark Coleman ហើយចំពោះបងឆាវសុងសូមជួយមានយោបល់ចុងក្រោយបាទ Mr. Coleman 30 seconds your last word please Well, I think it's a shame on the city of Long Beach that after 40 years of Cambodian people here, they still don't get an equal seat at the table, and they don't get access to the resources that the white community has. And the failure to break out the data also puts us at a disadvantage. So all the things that we just talked about are examples of how the city is not doing its job in enforcing equity in its rollout of the coronavirus vaccines. And for that, the community ought to be upset. ជាអវសានខ្ញុំចង់ចែកម្លែកទៅដល់ពុកម៉ែមីមីបងប្អូនទីក្រុងគួរតែមានការអាម៉ាស់មុខបាទគួរតែមានការអាម៉ាស់មុខមួយយ៉ាងធំដោយសារតែមកដល់ពេលនេះគេគួរតែដឹងហើយថាជាង30-40ឆ្នាំមកហើយដែលគេបានដឹងថាប្រជាពលរដ្ឋខ្មែរមានកម្រិតយ៉ាងណាមានការចាំបាច់ត្រូវការអ្វីខ្លះឬក៏នៅក្នុងសហគមន៍នឹងដូច្នេះគឺអ្វីដែលយើងដែលគេបានធ្វើមកចំពោះដែលប្រជាពលរដ្ឋខ្មែរគឺជាអាការៈមួយដែលហៅថាការអាម៉ាស់ដែលគួរដែលគេត្រូវតែហ៊ានទទួលចំណុចមួយទៀតដែលគេត្រូវតែហ៊ានទទួលនឹងគឺថានៅលើទិន្នន័យដែលគេបានបញ្ចេញមកគឺថាដោយមិនមានការច្បាស់លាស់ដោយមិនដឹងថាតើប្រជាពលរដ្ឋណាបានទទួលការចាក់អ្វីហើយក៏ហេតុអីបានប្រជាពលរដ្ឋខ្លះបានទទួលច្រើនជាងប្រជាពលរដ្ឋខ្លះរហូតមកទល់ពេលនេះដូច្នេះអ្វីដែលគេបានតែងតែប្រាប់មកឲ្យយើងថាបងប្អូនយើងស្រឡាញ់រាប់អានគ្នាយើងធ្វើនេះដើម្បីសមធម៌អីនោះគឺថាមិនពិតទេបងប្អូនគឺដូច្នេះគឺថាទាំងនេះអ្វីដែលបានយើងយកមកវែកញែកយកមកនិយាយនេះគឺបងប្អូនគេថាទោះបីបងប្អូនមានការខឹងតបាគឺជាការតម្រូវរបស់បងប្អូនគឺថាបងប្អូនមានសិទ្ធិបាទមានសិទ្ធិដែលខឹងតបាដោយសារតែគេមិនយកចិត្តទុកដាក់មកដល់ពួកយើងបាទសូមអរគុណបាទបងឆាវសុងមាន last your final thought you done already well lastly final yes ពុកម៉ែមីងបងប្អូនជាទីគោរពរាប់អានយើងខ្ញុំតែងតែខំពំនាំយកមកនៅព័ត៌មានអ្វីដែលកើតមានឡើងនៅក្នុងសហគមន៍របស់យើងដើម្បីចែកចម្លែកទៅដល់ពុកម៉ែមីមីងបងប្អូនយ៉ាងណាមិញខ្ញុំក៏ដឹងដែរបងប្អូនក៏ដឹងដែរថាបងប្អូនដែលបានទទួលការស្លាប់ដោយសារតែ COVID-19 សពថ្ងៃនេះកំពុងតែកើនចំនួនដូច្នេះខ្ញុំតាំងនាមសកម្មជនក៏ដូចជាបុគ្គលិកនៅក្នុងបម្រើសមាគមគ្មានអ្វីគ្មានពាក្យពេចន៍អ្វីក្រៅតែពីសំណូមពរសូមឲ្យពុកម៉ែមីមីងបងប្អូនធ្វើយ៉ាងណាដើម្បីរក្សាសុខភាពឲ្យបានល្អកាត់បន្ថយនៅការជួបជុំបាទនៅការជួបជុំ
កូនចៅក៏ដោយមិត្តភ័ក្តិក៏ដោយគ្រួសារដទៃក៏ដោយគឺថាសូមមេត្តាកាត់បន្ថយដើម្បីសុខភាពរបស់យើងទី2រក្សានៅការពាក់ម៉ាស់របស់យើងហើយនឹងលាងដៃលាងអីឲ្យបានដូចគឺថាឲ្យញៀបញាប់បើថាត្រូវការពាក់ម៉ាស់2ពាក់ទៅបងប្អូនអាហ្នឹងគឺថាអាចកាត់បន្ថយពីព្រោះជំងឺ COVID-19 មិនមែនជាជំងឺមួយដែលយើងអាចលេងសើចបានទេជំងឺនេះបើយើងមានវ័យចំណាស់ជាពិសេសបងប្អូនពុកម៉ែមីបងប្អូនសិតតែជាបងប្អូនដែលមានអាការៈរោគច្រើនបាទអាការៈរោគច្រើនទឹកនោមផ្អែមលើសឈាមកូលេស្តេរ៉ុលជំងឺបេះដូងបើសិនណាយើងឆ្លងជំងឺនោះពិបាកនឹងរួចបាទពិបាកនឹងរស់ណាស់បាទពិបាកនឹងរស់ដូច្នេះសេចក្តីសង្ឃឹមសូមពុកម៉ែមីបងប្អូនមេត្តារក្សាសុខភាពខ្លួនឲ្យបានល្អយើងខ្ញុំខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីពំនាំមកនៅធនធានអ្វីដើម្បីនឹងបម្រើទៅដល់ពុកម៉ែមីបងប្អូនធ្វើយ៉ាងណាដើម្បីឲ្យសហគមន៍របស់យើងមានដង្ហើមបន្តទៅថ្ងៃមុខទៀតហើយសូមឲ្យពុកម៉ែមីបងប្អូនកុំឲ្យអស់សង្ឃឹមឲ្យសោះបាទកុំឲ្យអស់សង្ឃឹមពីព្រោះថាអ្វីដែលកើតមានឡើងគឺជាបញ្ហាដែលយើងអាចដោះស្រាយបានទាំងអស់ដូច្នេះជីវិតរបស់យើងគឺជាការចាំបាច់បាទជីវិតរបស់យើងត្រូវតែរស់រានបន្តទៅទៀតកុំឲ្យកង្វល់ថិតទៅលើជំងឺ COVID-19 ពីព្រោះពេលណាយើងផ្ដោតអារម្មណ៍ទៅលើជំងឺខ្លាំងពេកទៅវាអាចប៉ះពាល់ទៅដល់អារម្មណ៍របស់យើងពេលណាដែលយើងប៉ះពាល់ទៅដល់អារម្មណ៍របស់យើងវាអាចប៉ះពាល់ទៅដល់សុខភាពរបស់យើងដូច្នេះយើងមានវ័យចំណាស់កាត់បងបើមិនខ្វល់មិនគិតទៅដល់ជំងឺនឹងបានកុំរក្សាធ្វើយ៉ាងម៉េចឲ្យបានសុខភាពល្អបរិបូរណ៍ហើយសូមជូនពរទៅដល់ពុកម៉ែមីបងប្អូនឲ្យជៀសផុតទុក្ខភ័យឲ្យជៀសផុតទុក្ខព្រៃគ្រោះចង្រៃទាំងប្រមាណគឺថាកុំឲ្យមកបៀតបៀនបានបាទទៅលើបងប្អូនទាំងអស់បាទសូមអរគុណបាទខ្ញុំក៏អរគុណបងឆាវសុងហើយអរគុណ Mark Coleman ដែលបានចំណាយពេលដ៏មានតម្លៃមកចូលរួមធ្វើកម្មវិធីនេះថ្ងៃនេះបាទកម្មវិធីយើងឈានចូលទៅដល់ទីបញ្ចប់ហើយបាទសូមអរគុណដល់ទូរទស្សនិកជនអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនអស់ជួបផ្ទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា